បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងយោងតាមគេនៃ Facebook ឈ្មោះឆា step bro បាក់ឆ្នាឆាឆាយ៉ាណែបាទបាទ step bro បានទំលាយឲ្យដឹងពីការផិតក្បត់របស់ប្រពន្ធថាខ្ញុំសែនឈឺចាប់ស្រីផិតប្តីស្រីកាកៃគ្មានគេខ្មាស់ទាំងអាយុមិនទាន់18ឆ្នាំពេញផងខ្ញុំអាចចេញមុខបំភ្លឺតាមណាក៏បានព្រោះវាជារឿងពិតទាំងដែលខ្ញុំមកធ្វើការគ្មានពេលទំនេររឿងដែលនឹកស្មានមិនដល់វាបានកើតឡើងខ្ញុំបានរៀបការនៅថ្ងៃទី17ខែ3ឆ្នាំ2019មកដល់ពេលនេះមិនទាន់បាន6ខែស្រួលបួលផងក្រោយមកបានទៅរស់នៅខាងស្រីបានរយៈពេល2ខែកន្លះខ្ញុំក៏ត្រូវទៅបំពេញបេសកកម្មនៅកងពលធំលេខ3រយៈពេល3ខែដោយត្រឡប់មកផ្ទះរៀងរាល់ថ្ងៃអាទិត្យជាធម្មតាតែរយៈពេលដែលខ្ញុំចេញទៅធ្វើការក្រោយបាន2សប្តាហ៍តែងតែមានរឿងឈ្លោះដោយគ្មានមូលហេតុហើយខ្ញុំបានព្យាយាមលួងលោមគេជាច្រើនដងលុះមកដល់ថ្ងៃទី9ខែ8ឆ្នាំ2019ខ្ញុំក៏បានមកផ្ទះជាធម្មតាមួយថ្ងៃបន្ទាប់មកមរសៀលនាងបានប្រាប់ខ្ញុំថានាងត្រូវធ្វើខ្លួនធ្វើកញ្ចក់ខ្ញុំក៏សុំទៅជាមួយនាងដោយនិយាយថាឲ្យបងទៅដែរទៅបងនៅអង្គុយចាំក៏បានដែរតែគេនិយាយថាមិនបាច់ទៅទេកុំឲ្យរញ៉េរញ៉ៃខ្ញុំក៏សុខចិត្តនៅផ្ទះតែម្នាក់ឯងចាប់ពីម៉ោង1រហូតដល់ម៉ោង6:30នាទីខ្ញុំក៏ដាច់ចិត្តខលទៅតែទូរស័ព្ទបិទខ្ញុំក៏ជិះម៉ូតូតាមរកក៏បានតាមទាន់គេកំពុងជិះម៉ូតូអោបចង្កេះមនុស្សប្រុសចេញពីកន្លែងស៊ីផឹកបាទវ៉ាវឥឡូវយ៉ាងម៉េចតមហាសត្វលោកលោកអត់ក្របខណ្ឌបាទប៉ុន្តែរឿងនេះយើងនេះបើយោងទៅតាម account Facebook ដែលគាត់បង្ហោះមកបាទឆ្នាឆ្នា step bro បាទបាទតាម account នេះបើនិយាយទៅរឿងនេះករណីនឹងខ្ញុំបានមើលដែរតាម Facebook បាទខាងបើនិយាយទៅមានរឿងលកម្មលកុសអញ្ចឹងមកថាមិនដឹងថាខាងណាខុសនៅណាត្រូវទេបាទប៉ុន្តែសំខាន់លើខាងប្រុសគាត់ទៅតាមទាន់កំពុងតែជិះម៉ូតូចេញពីកន្លែងស៊ីផឹកមួយនោះបាទប្រុសណាមិនខឹងប្រុសណាមិនក្តៅប្តីណាមិនឈឺចាប់បាទបាទឥឡូវយើងនិយាយសារបានប្តីប្រពន្ធពីរនាក់ហ្នឹងរៀបការតាំងពីខែ3ថ្ងៃទី17ខែ3បាទហើយឥឡូវរហូតដល់ពេលនេះប្រហែលជា6ខែណាខែ9ខែ6ខែណាហើយគាត់ថាមិនតាមអត្តបទមិនថាតាម Facebook តាមរយៈ Facebook ទេតាមរយៈ Facebook រៀងរាល់សប្តាហ៍ដល់រៀងរាល់ខែទឹកបាទរៀងរាល់ខែទឹកគាត់តែងតែមកតែងតែមកអញ្ចឹងរយៈពេល2ថ្ងៃអឺ2ខែ2ខែអញ្ចឹងមួយអាទិត្យមួយខែមានមួយអាទិត្យមាន4អាទិត្យបាទ4អាទិត្យគុណ2ខែមានដល់8អាទិត្យបាទ8ថ្ងៃនោះបាទ8ថ្ងៃតែយើងថា10ថ្ងៃចុះអរេអត់ទេ10ទេអញ្ចឹងបាទលោកក៏ថារៀងរាល់ថ្ងៃអាទិត្យគាត់រៀងរាល់ថ្ងៃអាទិត្យគាត់មកជាមួយភរិយាបគាត់គាត់ធម្មតាទេមួយអាទិត្យគាត់ធ្វើការឆ្ងាយបើអញ្ចឹងគាត់ចំណាយពេលពីខេត្តមួយទៅខេត្តមួយវាឆ្ងាយដែរមិនអញ្ចឹងហ៎បាទអញ្ចឹងអ្វីដែលយើងគិតថារៀងរាល់ថ្ងៃអាទិត្យគាត់មកគាត់ស្នាក់ប្រស្រ័យជាមួយគ្នាបានតែ2ខែអញ្ចឹង2ខែបានត្រឹមតែ8ថ្ងៃឬក៏8អាទិត្យទេ8ថ្ងៃអាទិត្យចឹងនិយាយអញ្ចឹងបាទព្រោះធម្មតាទេអញ្ចឹងមួយអាទិត្យគាត់វាហត់ដែរណាបាទអញ្ចឹងមកដល់ផ្ទះកលោគាត់ហត់ហេវអីទៅពិបាកប្រពន្ធនឹងពិបាកចិត្តពិបាកខ្លើមអីចឹងឬក៏យ៉ាងណាយើងមិនដឹងទេណាប៉ុន្តែអ្វីដែលបងប្អូនខមមិនមកគាត់ថាជួនកាលប្តីនឹងធ្វើអត់ស្រួលហ្នឹងហើយលោកសែងពៅថាធ្វើអត់ស្រួលដោយសារជួនកាលគាត់មកពីក្រៅមកអស់កម្លាំងអស់កម្លាំងហ្នឹងហើយបាទអញ្ចឹងគាត់អស់កម្លាំងគាត់មកដែរបាទមិនទៅជាថាមើលសម្រាប់ធ្វើមិនសម្រាប់ស្រួលហ្នឹងសម្រាប់ហ្នឹងដេកហ្នឹងណ៎ណ៎សម្រាប់ដេកដូចតែគ្នាមកដល់សម្រាប់ដេកអញ្ចឹងដល់សម្រាប់កម្លាំងឲ្យមាននេះសិនបន្ធូរបន្ថយកម្លាំងអញ្ចឹងអត់មានកុចអូ
អីអានឹងរឿងរបស់លោកសែមរាពាក្យនឹងសាទដូចចង់ល្បីសម្រាប់នៅក្នុងទានតាមបាទទូទាំងបុគ្គលិកយើងតែនិយាយអីហ្នឹងគឺកាច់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 ហ្នឹងតែកាច់កាច់ហ្នឹងមិនខុសខុសអីទៅទៅអាជីមីហើយជីមីហើយនៅណាត់ចុះមកចាត់ចែងការងារហ្នឹងហើយរឿងផាត់ក្បត់នេះបាទគឺថាមានរឿងជារឿយរឿយណាស់មកហើយសម្រាប់ប្តីប្រពន្ធគ្រួសារហ្នឹងអញ្ចឹងបានតែខ្ញុំតែងតែនិយាយថាសុភមង្គលមិនសំខាន់លើប្រកាសលើលុយកាក់នោះទេបាទបាទសុភមង្គលគ្រួសារសំខាន់លើស្រួលបាទលើការស្រួលអត់តែស្រួលគឺមានសុភមង្គលហើយបាទអញ្ចឹងមិនដឹងថាក្រុមគ្រួសារទៅនឹងការរៀបការថ្មងថ្មីរបស់បងប្រុសនិងបងស្រីទាំងពីរនេះមិនដឹងថាលំបាកមិនទេបានគាត់គ្មានចំណុចស្រួលសោះមើលទៅបាទអានេះយើងនិយាយត្រង់អញ្ចឹងទ្រព្យសម្បត្តិនិងលុយកាក់มันសំខាន់ទេសុភមង្គលសំខាន់នៅលើស្រួលបាទនេះខ្ញុំតែងតែនិយាយក្នុងប្រព័ន្ធ Facebook ផងហើយនឹងនិយាយលេងជាមួយបងប្អូនមិត្តភ័ក្តិពេលដែលជួបគ្នាម្ដងម្ដងចុងសប្ដាហ៍ណាបាទហើយរឿងផាត់ក្បត់នេះយកាកន្លងមកគឺមានច្រើនគួរបាទបាទករណីថ្ងៃមុននោះទៅផាត់ក្បត់បាញ់សម្លាប់នៅខាងខណ្ឌណាខណ្ឌសែនសុខពូសានជ័យពូសានជ័យឯងនៅខាងមកថ្ងៃមុនបាទនៅហើយជាសោតវិនិតកម្មមួយដល់សាហាវហើយប្តីឃើញបង្ហោះរូបភាពមួយដូចជាអ្វីដែលសោកស្ដាយបំផុតគឺប្រពន្ធឯងស្លាប់ប្តីឯងដើម្បីសហាយស្មន់នេះហើយគេថាមកបាំងបាទកាត់ប្រសាសន៍លោកអគ្គនាយកតិចហើយការថ្ងៃមុននោះកម្មកកម្មការនីនោះអារឿងផាត់ក្បត់ដែរបាទជួលបន្ទប់ជួលណានៅភូមិអង្គសង្កាត់ចោមចៅ3បាទបាទបាទហើយមានរឿងផ្ដងផ្ដាល់គ្រាន់ប្រពន្ធទៅលេងស្រុកធ្វើការនៅស្រុកនោះនាំសហាយចូលបន្ទប់ដល់ពេលប្ដីទៅទាន់មានអីយកសោចាក់ពីខែវប្ដឹងសមត្ថកិច្ចសំណាងអូនឯងដែលដេកជាមួយប្រពន្ធគេដែលគេចាក់សោពីក្រៅនោះចាំសែនដំអីមិនដឹងយ៉ាងម៉េចទេបើធឿដាក់បើធឿបើធឿទៅច្បាច់កោះទុំពីមកអានោះជាប់ទោសទៀតយើងគ្រាន់តែនេះគាត់ធ្វើរឿងឲ្យខូចអត់ទេអត់មានសម្លាប់ពេកគេទេហ្នឹងហើយហ្នឹងហើយអេតាមមកបាំងមកផ្លែទៅមិនកើតទេកុំបានទេកើតទេខ្ញុំអត់ទុកចិត្តនឹងដំទេអត់ទុកចិត្តទេបានទេបានទេអត់បានទេទុកចិត្តអីណាអីណាពមៀននឹងជួយកុំកុំឲ្យសោះយកច្រឡំឲ្យសោះយកច្រឡំតែមាត់ដៃច្រឡប់មិនច្រឡប់ទៅជ្រុលច្រឡប់ទៀតជ្រុលច្រឡប់ទៅធ្វើបនរោយបាទធ្វើបនហើយដើរចូលគុកហ្នឹងហើយរឿងហ្នឹងក៏ប៉ុន្តែទោះក៏គេសម្រាលតាមនងដែរវាមានហេតុផលក៏ប៉ុន្តែបើសិនយើងសម្លាប់មនុស្សចូលចូលបាត់អូក្រិតតែមិនយ៉ាងណាយ៉ាងនេះតែតែយើងតែទោះសម្លាប់មនុស្សគឺយើងចូលទោះអូក្រិតដែរឥឡូវត្រឡប់មកវិញលោកឧត្តមយើងត្រឡប់មកវិញថាបងអូនប្រុសគាត់នៅអន្លង់វែងហ៎គាត់នៅអន្លង់វែងដែលដែលគាត់ឈ្មោះហួតបញ្ញាហួតបញ្ញាហួតបញ្ញាលើតែសង្សាររបស់គាត់អញ្ចឹងបាទនឹងប្រភពរបស់គាត់ហ្នឹងណាហួតបញ្ញាហើយបានប្រាប់ថាប្រាប់ហួតបញ្ញាហ្នឹងណាដែលជាសង្សាររបស់នារីតែជាភរិយារបស់គាត់ហ្នឹងអានេះបើយោងទៅតាមលោកលោកតិចាបាទគាត់ឈ្មោះតិចាថាតិចាថាតិចាបាទគាត់ឈ្មោះថាតិចាដែលជាភរិយាអឺដែលជាប្តីរបស់ម្នាក់ស្រីហ្នឹងអញ្ចឹងណាម្នាក់ស្រីនឹងឈ្មោះអីម្នាក់ស្រីនឹងរត់រត់ស្អីធីរីបាទរត់ធីរីបាទឥឡូវហៅធីរីចុះបាទប៉ុន្តែបើតាមហើយប្តីគាត់ឈ្មោះប្តីឈ្មោះអីមិនប្តីឈ្មោះតិចថាតិចាបាទថាតិចាបាទប៉ុន្តែអ្វីដែលគាត់បានប្រាប់ទូទាស់អនឡាញ TNM ថាការពីកន្លងទៅនោះហួតបញ្ញានឹងដែលជាសង្សាររបស់ប្រពន្ធគាត់អញ្ចឹងណាប្រាប់បាសារភាពនៅមុខសមត្ថកិច្ចគាត់មានសង្សាររួចមុនហើយពីមុនមនុស្សនឹងធ្លាប់មានសង្សាអីអត់ទេមួយទៅមកឡើយថ្មីទៅមកឡើយថ្មីថ្មីទេអញ្ចឹងគាត់តាមដានហ្នឹងរហូតទៅតាមដានរហូតទៅប្រាប់សមត្ថកិច្ចសមត្ថកិច្ចក៏សួរចម្លើយហួតបញ្ញានេះបាទហួតបញ្ញានឹងគាត់ក៏បានសារភាពថាដោយសារធីរីនឹងបានប្រាប់គាត់ថាគាត់អត់មានប្តីអត់មានអីទេគាត់មានតែបងប្រុសបាទបាទនេះបើយោងទៅតាមលោកតិចាគាត់បានប្រាប់អង្គភិទ្ធិអមថាអញ្ចឹងកាលពីសម្ញមិញបាទអញ្ចឹងហេតុផលដែលគាត់នឹងមកវេទកានឹងមកស៊ីតយោដល់ TNM គាត់នឹងប្រាប់អ្វីទាំងអស់គ
ាត់មានរូបភាពគាត់មានអ្វីអ្វីទាំងអស់នឹងបង្ហាញសាធារណជនថាប្រពន្ធគាត់ផិតក្បត់មិនមែនតែម្ដងទេគាត់តាមតនច្រើនរហូតដល់សមត្ថកិច្ចទៀតហ៎បាទសមត្ថកិច្ចសួរច្រឡោយម្នាក់ប្រុសនឹងម្នាក់ប្រុសនឹងក៏ឆ្លើយទៅតាមអ្វីដែលធីរីបានប្រាប់បាទអញ្ចឹងអ្វីដែលមិនគួរនឹកស្មានថាហេតុអីរហូតដល់ថ្នាក់ហ្នឹងប៉ុន្តែធីរីក៏បានមានវីដេអូបញ្ចេញទេមានវីដេអូធីរីហ្នឹងឯងបាទអូអត់មានវីដេអូទៀតហើយជ្រឿនឹងខ្ញុំកាត់មកបន្តិចលោកអក្យញ្ញោបាទដោយសារមនុស្សស្រីអញ្ចឹងបាទខ្ញុំថានិយាយថារឿងស្ត្រីនារីស្ត្រីអីហ្នឹងខ្ញុំចង់និយាយថាវាមិនដូចគ្នាទាំងអស់ទេបាទហើយស្ត្រីខ្លះគេមិនមែនហៅស្ត្រីទេបាទគេហៅសត្វស្រីបាទព្រោះសត្វស្រីហ្នឹងវាអត់មានខួរទេស្ត្រីគេមានគតិមានអវយវ័យទាំងអស់គ្រប់គ្រងខ្លួនគេបានគ្រប់គ្រងសតិរបស់គេបានតែចំពោះសត្វស្រីវិញគ្រប់គ្រងខ្លួនឯងបានទេអញ្ចឹងដោយសារអីសត្វស្រីនឹងមានតែត្រជាកអត់ខួរក្បាលអូអញ្ចឹងមិនដឹងថាខ្លួននៅកន្លែងណានៅម្ដុំណាមានគេហើយឬនៅមានប្តីហើយឬនៅអានឹងចូលលក្ខណៈដល់សត្វស្រីហើយបាទសត្វស្រីដែលមានប្តីហើយផត់ប្តីមានសហាយស្មន់ទៀតអានឹងគេហៅសត្វស្រីទេគេមិនហៅស្ត្រីហើយគេមិនហៅសភាពនារីសភាពអីទេស្មាតោសដល់សំទោសដល់សភាពស្ត្រីសភាពនារីដែលជាមេដាបីមេដាពិភពលោកបាទក៏ប៉ុន្តែខ្ញុំនិយាយចំពោះតែមិនមែនមេដាពិភពលោកទេបាទហើយយើងរឿងចោតប្រកាន់នេះគឺយើងថាអានឹងសំខាន់លើបុគ្គលគាត់ទាំងពីរបាទធីរីហើយនឹងទស្សយានឹងហើយនឹងហួតបញ្ញានឹងដឹងរឿងហើយពេលខ្លះគួរតែសង្ស័យដែរពេលខ្លះទៅស្រឡាញ់របស់គេគួរសង្ស័យបាទនឹងហើយអ្នកខ្លះត្រូវថាធ្វើអីមួយត្រូវដឹងញៀនដឹងខ្លួនឯងអញ្ចឹងប្រុសហ្នឹងក៏ចឹងដែរដឹងថារបស់គេហើយឬមួយយ៉ាងម៉េចក៏ប៉ុន្តែចំពោះធីរីហ្នឹងគាត់និយាយថាគាត់អត់មានប្តីផងមានតែបងប្រុសនេះហើយដល់ថាបាទមើលនេះបើយោងទៅតាមលោកទឹកឆាបានប្រាប់អង្គភាព TNM បាទបាទប៉ុន្តែយើងស្ដាយបំផុតបច្ចេកទេសអត់មានដោនឡូតយកវីដេអូសោះអត់យករូបនាងធីរីឯងបាទគាត់ឡាយមកគាត់បាននិយាយថាដោយសារប្តីគាត់នឹងមកដល់ផ្ទះប្រើអំពើហឹង្សាបាទប្រើអំពើហឹង្សាដាក់គាត់បាទរហូតដល់ចេញនោះរហូតដល់គាត់ធ្វើពាក្យបណ្ដឹងទៀតរហូតដល់នារីនឹងគាត់ធ្វើពាក្យបណ្ដឹងប្តឹងទៅដល់ទឹកជាទៅទៀតតាមទៅដល់មេភូមិទៅដល់មេឃុំទៅដល់ស្រុកទៅដល់អធិការស្រុកលងវែងទៀតបាទថាពីបណ្ដឹងថានៅក្នុងនោះលោកទឹកឆានឹងបានចុះចេញពីផ្ទះតាំងពីថ្ងៃទី12សីហាបាទអញ្ចឹងចុះចេញហើយថែមទាំងប្រមាថប្រពន្ធរបស់គាត់នឹងបាទហើយបញ្ចេញអរិយាបថមួយធ្វើឲ្យប្រពន្ធគាត់ខ្លាចបាទគំរាមកំហែងបំផ្លាញទ្រព្យសម្បត្តិរបស់នាងទៀតអញ្ចឹងគាត់ហេតុផលនេះហើយដែលគាត់ត្រូវប្តឹងគាត់ជារឿងមួយផ្សេងអញ្ចឹងណាអញ្ចឹងបានន័យថានៅជាមួយគ្នាម្បានហើយអញ្ចឹងណាអញ្ចឹងក៏គាត់មានមិត្តភក្តិទៀតទៅអានេះបើយោងទៅតាមពាក្យបណ្ដឹងនៅក្នុងគេហទំព័រនៅក្នុង account របស់នារីហ្នឹងបាទហើយខ្ញុំក៏បានថតមកបានដែរប៉ុន្តែស្ដាយបច្ចេកទេសអត់មានឃើញដាក់សោះគិតតែអង្គុយតែមើលតែអញ្ចឹងលោកអគ្គនាយកពេលដែលស្រឡាញ់អ្វីអ្វីគឺល្អទាំងអស់អ្វីអ្វីគឺត្រូវទាំងអស់បាទហ្នឹងបាទចំពោះគូសង្សារក៏ដោយចំពោះគ្រួសារក្រុមគ្រួសារនឹងតូចប្តីប្រពន្ធនឹងក៏ដោយបាទអ្វីដែលកំពុងតែស្រឡាញ់បាទអញ្ចឹងពេលដែលផិតក្បត់ពេលដែលមិនស្រឡាញ់បាទតែងតែមានរឿងលកំលកុសរឿងនេះរឿងនោះរហូតបុកម្នេញខុសរហូតជប់ខុសរហូតបាទយើងធ្វើអ្វីពីមុនមកបាទប្តីដែលជាបុរសហើយឬជាសង្សារប្រុសអញ្ចឹងណាបាទបាទធ្វើអ្វីអ្វីទៅពេលដែលស្រឡាញ់អ្វីក៏ល្អអ្វីក៏ត្រូវហើយជួយការពារជួយគាំពៀប្រុសនឹងទៀតកុំថាឡើយត្រឹមខ្លួនទ្រព្យសម្បត្តិមានប្រមាណឲ្យទាំងអស់នឹងចំពោះស្ត្រីដែលគាត់ស្រឡាញ់ប្តីហ្នឹងហើយដើម្បីមានទុកមានលំបាកមានស្រួលអីគឺគាត់រួមដំណើរទៅជាមួយយើងគឺគាត់មានផ្លូវច្រើនគាត់មានផ្លូវច្រើនហើយដល់ពេលរួមទុករួមសុខរួមស្រួលរួមស្រួល
អាហ្នឹងគេនិយាយផ្លូវកាយផ្លូវចិត្តផ្លូវភេទមួយទៀតណាឥឡូវផ្លូវមានច្រើនគេក៏មិនបាទផ្លូវមានច្រើនណាផ្លូវមានច្រើនហើយនិយាយផ្លូវអញ្ចឹងនៅមានក៏មិនតែបាទនេះអូនបើគាត់ក៏មិនមកនេះបាទផ្លូវបើអ្ហាផ្សេងបើហ្នឹងណាផ្សេងបើគាត់ក៏មិនថាផ្លូវមាន3ផ្លូវចិត្តផ្លូវកាយនិងផ្លូវភេទតាមពិតផ្លូវនឹងមានមែនអត់មានអញ្ចឹងមិនមានតែ3ទេអត់តែចិត្តស្រួលកាយស្រួលហើយនៅអាមោះនោះទៀតស្រួលមានទៅណាមនុស្សយើងសំខាន់ណាស់ណាការរស់នៅរួមប្រស័យសេចក្ដីគាត់ថាទៀតគាត់ថាចឹងគាត់ថាទៀតនៅទៀតនៅមានទៀតសត្វប្រុសទៀតបងអូនៅសត្វប្រុសដែលនិយាយរឿងផ្លូវសិនផ្លូវបន្តចប់ឯងអឺខ្ញុំមានប្អូនធัวមួយកាលពីជំនាន់ហាត់រួមនៅក្រុមហ៊ុន MSL បាទបាទឥឡូវបងអូនឥឡូវគាត់នៅកងវិសកម្មហើយបាទអឺគាត់ទទួលបន្ទុកធ្វើផ្លូវជាច្រើនបាទអញ្ចឹងបើថាអម្បាញ់លឺឧត្តមថាមានផ្លូវមានច្រើនត្រឹមត្រូវបាទឥឡូវគាត់ធ្វើផ្លូវបានច្រើនណាអញ្ចឹងសូមអបអបសាទរក៏ដូចជាសូមសួរស្ដីដល់បងអូនដែលកំពុងតាមដានទេសនាគេហៅថាបងអូនវត្តណាហៅបងអូនវត្តហើយក៏សួស្ដីវិចិត្រផងហើយវិចិត្រសូមអរគុណនឹងការគ្រប់គ្រងក៏ដូចជាវិចិត្រត្រូវជាបងរបស់បុតរសាដែលគាត់ឧបត្ថម្ភនៅក្នុងកម្មវិធីនេះអ្វីដែលយើងចង់បន្តទៅទៀតនេះគឺយើងចង់បន្តពីរឿងផ្លូវមិញចាប់ពីផ្លូវទៅអីមួយទៀតមិញផ្លូវកាយផ្លូវចិត្តនិងផ្លូវបាទផ្លូវស្រួលឯណាស្រួលឥឡូវនិយាយទៅអានិយាយតាមខមមិនគេទៅឬក៏ផ្លូវស្រួលផ្លូវពិបាកហ្នឹងមានដែរបាទផ្លូវណាផ្លូវអលក្ខផ្លូវណាផ្លូវពិបាកឥឡូវខ្ញុំសួរផ្លូវច្រើនផ្លូវពិបាកឥឡូវខ្ញុំសួរប្រិយមិត្តយើងកំពុងតាមដានទស្សនាប្រហែលអ្នកនេះដូចជាលោកវិចិត្របាទលោកវិចិត្រហើយសេងពៅបាទបាទសួរថាពៅផ្លូវមានប្រមាណការអង្គការនោះដូចយើងមានបោះ Facebook មួយបញ្ហាផ្លូវឯងបញ្ហាផ្លូវរឿងរបស់ទូហងមាសបាទគាត់បាននិយាយពីបញ្ហាផ្លូវនោះមានប្រមាណប្រភេទត្រូវមានប្រមាណភេទក៏អើទៅប៉ណ្ណឹងផ្អើលឬនោះផ្អើលពេញសង្គម Facebook បាទផ្អើលគ្រប់មជ្ឈដ្ឋានទាំងអស់ក៏ប៉ុន្តែពិធីការនេះនោះប្រហែលជាគាត់រៀនស្ទើរដែរនិយាយពីផ្លូវនោះបញ្យលឲ្យដល់ពេលនេះអ្នកដាក់ឲ្យសំណួរនោះសំណងមិនចង់ឲ្យលុយទៅបេក្ខជនណាបាទបេក្ខជនដែលឆ្លើយត្រូវហើយហេទៅរកនេះមួយទៀតអាចម្លើយមួយទៀតក៏បើត្រូវក៏ប៉ុន្តែបេក្ខជននោះគាត់ឆ្លើយនោះទៅវាត្រឹមត្រូវហើយវាត្រូវចូល 90% 99% ហើយហើយចៃដន្យទៀតលោកសីហានឹងគឺធ្វើការនៅហងមាសហងមាសនឹងដែរហើយយ៉ាងម៉េចអត់ឲ្យគាត់ត្រូវទៀតមិនមែនថាខ្សែណាប៉ុន្តែអ្វីដែលគាត់ឆ្លើយនោះគឺត្រឹមត្រូវទៅតាមការយល់ដឹងរបស់សាលាទៅតាមការយល់ដឹងរបស់គាត់ប៉ុន្តែសរុបសេចក្តីមកគេឲ្យត្រូវតែបាទត្រូវឲ្យត្រូវក៏ប៉ុន្តែដោយថាលោកអគ្គអញ្ញោថាបញ្ជាក់គេថាមិនមែនខ្សែទេណាបាទតែពាក្យមិនមែននេះគឺជាពាក្យមែនរួចស្រេចទៅហើយបាទដោយសារតែអ្នកនិយាយណាអ្នកនិយាយកន្លែងនោះថាមិនមែនខ្សែហងមាសអញ្ចឹងណាក៏ប៉ុន្តែបញ្ជាក់អញ្ចឹងគេថាមានន័យថាវាមែនទៅហើយគឺខ្សែមែនទៅហើយបាត់មិនហើយបាត់មិនហើយហើយចំពោះផ្លូវនេះហើយលោកអគ្គអញ្ញោថាខាងណាមិញខាងកងវិស្វកម្មហ្នឹងបាទក្រសួងការពារជាតិក្រសួងការពារជាតិហើយឈ្មោះវត្តខ្ញុំហៅវត្តបងអូនបងអូនបងធរខ្ញុំហ្មងហើយជំនាន់ហ្នឹងគឺយើងបានរួមជាមួយគ្នាមិនមែនរួមទេខ្ញុំក្នុងនាមជាក្រុមប្រធានក្រុមអីចឹងណាប៉ុន្តែបងអូនទូទេឥឡូវបែកគ្នាខ្លះទាំងទៅនៅបាយ័នខ្លះទៅធ្វើការងារផ្សេងផ្សេងដោយឡែកសេរីចៃដន្យនេះជួបបងអូននៅក្រសួងការពារជាតិទៅដឹងថាគាត់ធ្វើផ្លូវធ្វើការកងសិសកម្មឥឡូវត្រឡប់មកវិញរឿងយើងវិញឥឡូវរឿងដែលប្រុសនិងស្រីដែលមានសហាយយ៉ាងណានោះតើលោកឧត្តមមានអ្វីខមមិនជាចុងក្រោយដើម្បីចូលដល់ break របស់យើងចេះក្នុងតាមខ្ញុំបាទជាក្នុងស្ថាប័នទូទាត់ធានអឹមទ្វីអនឡាញបាទដែលថ្ងៃនេះមានលោកអគ្គនាយកសែមបូរ៉ាដែលបានចូលមកសម្របសម្រួលរដ្ឋព័ត៌មានទាំងអស់សម្រាប់ធានអឹមជាមួយខ្ញុំបាទព្រឹកថ្ងៃពុធនេះបាទ
ដោយមានរឿងហេតុមួយដែលផិតក្បត់បាទចោទថាផិតក្បត់ហើយខាងស្រីនោះក៏ចោទទៅវិញអញ្ចេះមួយអញ្ចេះពីរបាទអញ្ចឹងធម្មតាភិក្ខុទាំងសងខាងភិក្ខុខាងប្រុសនិងខាងស្រីប្តីប្រពន្ធហ្នឹងណាបាទតែងតែយកត្រូវរៀងខ្លួនតែងតែយកល្អរៀងខ្លួនអញ្ចឹងការអ្វីដែលឆ្លោះមានពាក្យបណ្ដឹងសំខាន់គឺទៅលើតុលាការបាទបាទព្រោះអីយ៉ាងយ៉ាងណាសង្កាត់យើងជួបគ្នាទៅសង្កាត់សិនទៅបាទដើម្បីបញ្ជូនសំណុំរឿងអានឹងវិវាទរដ្ឋប្រវេណីប្តីប្រពន្ធប៉ុន្តែឥឡូវខាងសុធារីគាត់បានដាក់ពាក្យបណ្ដឹងទៅអន្លង់វែងហើយនៅភូមិឃុំស្រុកអន្លង់វែងចូលដល់អធិការទៀតបាទគាត់ដាក់នៅថ្ងៃទី24សីហានេះតាមពិតរឿងហ្នឹងបើមិនចូលដល់អធិការក៏បានដែរយើងចូលទៅសង្កាត់ទៅដើម្បីដោះស្រាយបាទហើយទៅដល់អធិការហ្នឹងគេគ្រាន់តែជាអានេះបើមានដេកាចេញពីតឡាកាមកអានឹងបានចូលអធិការគេធ្វើការយ៉ាងម៉េចក៏ហៅអញ្ជើញយ៉ាងម៉េចណាបាទបាទតែត្រឹមសង្កាត់ឃុំហ្នឹងក៏គាត់មានដំណោះស្រាយរឿងរដ្ឋប្រវេណីជូនប្តីប្រពន្ធបានដែរប៉ុន្តែខ្ញុំស្ដាយរបៀបបាទខ្ញុំស្ដាយបំផុតដែរខ្ញុំតាក់ទងសធិរីអត់លើកផ្ញើសារទៅ Facebook គាត់ក៏អត់ឆ្លើយតបដោយ like ប្អូនទិត្យាថាទិត្យានេះគាត់ឆ្លើយតបអញ្ចឹងគាត់សន្យាថានឹងមកដល់ភ្នំពេញគាត់នឹងបកស្រាយនៅតាមកញ្ចក់ទូរទស្សន៍របស់យើងហើយសូមឲ្យនេះតាមព័ត៌មាន TNM បាទសូមប្អូនទិត្យាបាទប្រមូលឯកសារនិងរូបភាពទាំង lain ណាដែលពាក់ព័ន្ធក្នុងករណីនេះយកមកដើម្បីឲ្យ TNM ជួយផ្សព្វផ្សាយជូនប្អូនផងហើយទីមួយទៀតអូនធ្វើជាវគ្គមិនរបស់TNM ផងពេលនោះបាទដើម្បីបកស្រាយជូនដល់ទស្សនិកជនដែលកំពុងតែងឿងឆ្ងល់កំពុងតែចោមរោមមើលក្នុងសង្គម Facebook ឯងបាទអ្នកម្នាក់ពេលខ្លះតែឃើញរឿងនេះអស់ទៅអផុតទេបាទលាក់មកវិញសិនមើលសិនហើយសូម្បីតែប្អូនធីរីនឹងគាត់ live និយាយ live ផ្ទាល់ខ្លួនហ្មងមានមានឥឡូវកម្មវិធី live ផ្ទាល់ហ្មងលោកឧត្តមអាចស្ដាប់ចលេងក៏បានដែរបាទចាក់មកនេះមកទៅបាទបាទចាក់មកបាទណាដល់ពេលនេះហៅថ្ងៃណ៎ចង់ប្រាប់ថាមនុស្សចាស់ត្រូវគោរពក្រុមត្រូវគោរពតាមបច្ចេកទេសយើងសក្ការ័យសួរថាបើគេយកប្តីគេចូលយកកិត្តិយសអ្នកថានឹងមកទៀតចុះអូអានេះគេចមិនហ្នឹងអត់ទេនេះប្រពន្ធក៏ប៉ុន្តែនឹងអាចបាទគាត់ live Facebook របស់គាត់បាទគាត់ស្ដាប់ចម្លែងរបស់គាត់ទេបាទអូអត់ខ្ញុំអត់ទៅហាយកហល់អីមួយទេប៉ុន្តែខ្ញុំចង់ប្រាប់ថាគ្រូសាគេគ្រូសាខ្ញុំវាខុសគ្នាយល់ឡាត់តាំងឋានៈតាំងលុយកាក់កិត្តិយសម៉ាក់ខ្ញុំគ្រូសាខ្ញុំអត់ដែរមានពេលទៅនិយាយដើមគេទេអ្នកលងវាយអ្នកណាក៏ដឹងថាអូនស្រីមិនដែរហើយហៅប្តីសិតតែអាអាអើយហៅអាបានបានខ្ញុំស្គ្រីនឆាតរូបប្តីខ្ញុំឲ្យមើលឆាតរូបប្តីខ្ញុំថ្ងៃនេះឈ្លោះគ្នាមួយគេខ្ញុំនៅហៅគេបងឆានៅបងឆាទៀតហ៎កុំចេញនិយាយខ្ញុំនៅហៅគេបងខ្ញុំអត់ដែរហៅអាខ្ញុំនិយាយមែនអូយបាទខ្ញុំហៅឆាទូខឹងមិនក្តោយឈ្លោះគ្នាមានស្រីលែងឆាតមួយស្រីឯងខ្ញុំនៅនិយាយបងមួយណាអូខេឥឡូវបានចាស់បើពាក្យចាស់គេនិយាយម៉ាត់កាត់លោកអក្យអញ្ញុបន្តិចគេថាឲ្យមានកម្លាំងដូចសមោចបាទមានរិទ្ធដូចខ្មោចចិត្តដាច់ដូចមនុស្សស្រីបាទអញ្ចឹងមនុស្សស្រីគាត់នៅតែទោះបីយ៉ាងណាដោយពីដំបូងណាបាទគាត់មិនទាន់ដោះកដល់ចិត្តណាបាទនៅតែបងត្រាំថែងយើងខុសមួយកត់មួយបាទកត់ក្នុងចិត្តណាបាទខុសពីរកត់ពីរអត់និយាយតបតទេតែឆ្លោះច្រើនពេកកត់3កត់4កត់5ដល់កដល់កប្រូចប្រោយនឹងហើយហើយតើបាយបាយឲ្យគ្មានត្រឡប់វិញទេចំណាំមើលតមនុស្សស្រី100មិនទាន់មានមួយត្រឡប់មកវិញយើងទេត្រឡប់មកវិញទេហើយខាងប្រុសគាត់ទៅហើយតបែកចេញពីបេះដូងគាត់ហើយមនុស្សប្រុសអត់ចង់ទទួលវិញទេបាទតបែកហ្នឹងមកមិនកើតប៉ុន្តែមកវិញម្នាក់មួយទៀតបាទដែលគាត់ទទួលវិញរឿងតបាញ់ប្តីគាត់ចោលបាទបាទគាត់បាននិយាយនៅក្នុង Facebook របស់គាត់គាត់សុខចិត្តថាអូនខុសក៏ខុសចោះឥឡូវឈប់ឲ្យមានស្អីទៀតអញ្ចឹងណាបាទប៉ុន្តែទីបំផុតនៅតែម្នាក់ស្រីនឹងទៅទៀតដល់អញ្ចឹងសម្រេចយ៉ាងណាគប់ខិតជាមួយសហាយស្មន់យ៉ាងណាក៏បាញ់ប្តីស្រឡាប់ចោលប៉ុន្តែនេះជារឿងមួយគួរតែកុំយកទៅជាកុំយកគូក្បាលទៅគិតអីធ្វើ
thôi ở vậy dương riêng ca chỉ môi kia dương nơi chỉ môi kia chắp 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 riêng tư ở vậy này chỉ môi kia tư ba vừa đầm na pleasure từ môi chỉ môi kia tư ba từ chỉ môi kia can đai kia từ son từ dương cung thằng ngót đôi từ kia thế nào cốt được thế nào chỉ hot môi thì ta bất tử chạy thế thở ta download cho video nó đã mở chạy thế ai thứ ba đấy nè riêng nít chỉ riêng môi để papo đo sần cung bà papo đo bao ôn chia bị xe con cầm lăng thiết đó ôn chỉ con cầm lăng phong à với đây khi ông sau sau đây một phút ở lâu đời xa pe bị liên miên một nốt lục sàn là đóm nâng chặt cháy mà to vì nên biết trong miên phi được cách bà học quân là kẹn nhộn cháy này bà xong chút nè ốc thông cam thì một lần xong chơi bà